បាទតកតងជាមួយនឹងទស្សនាវដីនេះអ្វីដែលខ្ញុំនិយាយបែបកំ្លែងបន្តិចប៉ុន្តែវាជាការពិតបាទទស្សនាវដីភាកច្រើននៅពេលដែលគេបើកភាកច្រើនគឺថាគេសំដៅទៅលើរោគស្រីស្រស់ប្រុសស្អាតភាកច្រើនអញ្ចឹងយើងទិញទស្សនាវដីមកមើលបាទអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើថាទស្សនាវដីស្រាវស្រាវភាពជាអ្នកដឹកនាំនេះអត់មានស្រីស្អាតទេមានតែស្រីឆ្លាតនៅក្នុងនឹងបាទអត់មានបរោះសង្ហាទេមានតែបរោះបញ្ញាអញ្ចឹងបើចង់រកស្រីឆ្លាតមើលទស្សនាវដីនឹងទៅបើចង់រកប្រុសបញ្ញាមើលទស្សនាវដីនឹងទៅបាទហើយខ្ញុំជឿថាអ្នកដែលមានរូបនៅក្នុងនឹងសិតតអ្នកឆ្លាតហើយនឹងបញ្ញាចំណុចសំខាន់បំផុតគឺដែលមាននីនៅក្នុងជីវិតរបស់យើងគឺយើងធ្វើខ្លួនធ្វើយ៉ាងម៉េចឲ្យស្អាតឆ្លាតមានបាទស្អាតមិនសំដៅលើរូបទេប៉ុន្តែស្អាតស្អំឆ្លាតប្រឹងប្រែងរៀនសូត្រដើម្បីអភិវឌ្ឍខ្លួនឲ្យរីកចម្រើនបាទមានគឺជាទូទៅកាលណាតែយើងឆ្លាតទ្រព្យសម្បត្តិមាននឹងរត់មករកឯងអញ្ចឹងខ្ញុំជឿថាទស្សនាវដីនេះនឹងជាតម្លៃមួយបាទដល់ជីវិតយើងគ្រប់គ្នាហើយខ្ញុំជឿអញ្ចឹងបាទតម្រាំតែទស្សនាវដីនេះបានចេញមកថ្ងៃនេះខ្ញុំក៏បានអានបានយ៉ាងច្រើនហើយខ្ញុំកែលម្អជីវិតរបស់ខ្ញុំបានយ៉ាងច្រើនបាទអញ្ចឹងសូមអរគុណបងប្អូនដែលបានចំណាយពេលវេលាស្ដាប់បាទសូមជូនពរបាទតាមបីមោទនភាពតោះ